ឆោមឆាឆាយឬមួយក៏អូននាងមកពីស្រុកឆ្ងាយនិយាយពីថាមិនដែរមិនដែរមិនដែរឃើញអូនឡើយតើរូបអូនកូនចៅអ្នកណាដែរឲ្យបងសុំស្នេហ៍ផងបានទេព្រោះអូននារីខ្មែរឲ្យបងសុំធំថែមាសមេតាបានទីអូនជាអ្នកក្រុងចូលចិត្តស្រុកស្រែឲ្យអូនសុំសុភងមកមកពីខាងណាដែរឬមួយរូបមករូបមកជាកូនអ្នកស្រែសាច់មិនសើសោតែបងសាច់ហាដែរខ្មែរមិនដេញមិនធ្វើទេព្រោះបងជាប្រុសខ្មែរសំខាន់លើចរិតទេល្អទៅគេលើកូនអចង់ទៅលេងឯណាទុកឲ្យបងអ្នកនាំផ្លូវជីវ៉ាស្រុកស្រែសាប់បាយអស់ឆាអារម្មណ៍អូននឹងល្អស្រស់ថ្លាកុំភ្លេចនឹកបងផងស្រុកស្រែស្រុកស្រែនៅចាំនួនល្អងបើសិនមានអារម្មណ៍លើបងនឹងប្រាប់ពុកម៉ែឲ្យគាត់ឈូលស្ដីឆ្នាំនេះឬក៏ឆ្នាំក្រោយក្ដីបងចាំចាំអណាចរណៃនឹកស្រណោអាឡៃចាំស្រីគ្មានពេលហែលហើយស្រែនៅចាំនួនល្អងបើសិនមានអារម្មណ៍លើបងនឹងប្រាប់ពុកម៉ែឲ្យគាត់ឈូលស្ដីឆ្នាំនេះឬក៏ឆ្នាំក្រោយក្ដីបងចាំចាំអណាចរណៃនឹកស្រណោះអាឡៃចាំស្រីគ្មានពេលហែលហើយ